記得當時誰路過，秒針忽然停頓過，氣溫濕度層驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也再知我，像當初。ប៉ូលីសទាំងមូលគឺត្រូវការស្មារតីតស៊ូហ៊ានឈ្មោះទៅមុខមិនរអាដូចជាពួកយើងអញ្ចឹងប្រឆាំងអំពើអាក្រក់រក្សាយុត្តិធម៌សង្គមខ្ញុំច្បាស់ជាធ្វើប៉ូលីសម្នាក់ដល់ពូកែមិនអាចគ្រួសារអាម៉ាស់មកទេលោកនេះខ្ញុំលោកធានហឹងប៉ូលីសជាន់ខ្ពស់ចាស់និយាយជាមួយលោកចាំមិនឲ្យមករួមការងារចេញប៉លោកប៉ូលីសជាន់ខ្ពស់លោកធានហឹងលោកទាំងពីរស្គាល់គ្នានៅលើខ្លួនអ្នកស្លាប់មានស្នាមរបួសច្រើនកន្លែងលើផ្នែកទូមនិងផ្នែកពោះអ្នកស្លាប់មានស្នាមគ្រាប់កំភ្លើង3កន្លែងស្នាមស្លាប់រកឃើញក្នុងផ្ទះឯងនិងសារសីលុយសម្លេងកំភ្លើងគ្រប់គ្រាន់ធ្វើសំណុំរឿងប្តឹងឯងសម្លាប់មនុស្សខ្ញុំមិនបានលុយសម្លេងកំភ្លើងទេដូច្នេះខ្ញុំសង្ស័យលោកចាប់មនុស្សខុសលោកច្បាស់ហើយថាថ្ងៃពុធទី15បាទព្រោះថ្ងៃនោះប្រជុំក្រុមប្រឹក្សាស្រុកខ្ញុំនៅផ្ទះពេញមួយថ្ងៃរៀបចំឯកសារប្រជុំរីឯអំឡុងពេលម៉ោង4ដល់ម៉ោង4:15នាទីខ្ញុំស្រោចទឹកផ្កានៅសួនសម្លេងថ្លង់ច្បាស់ជាមានមនុស្សក្នុងផ្ទះគេតាំងពីដើមមកមានគ្រប់សន្តានតែសម្លេងកំភ្លើងគ្មានទេលោកម៉ាពួកខ្ញុំមិនមែនសង្ស័យលោកទេតែនៅក្បែរកន្លែងកាត់ហេតុគឺមានសារសីលឺសម្លេងកំភ្លើងពិតមែនម្យ៉ាងទៀតគឺ3គ្រាប់មិនអាចឡើយតែជឿខ្ញុំវិញណាស់បើមានមែនខ្ញុំច្បាស់ជាស្ដាប់ឮលោកម៉ាថាមិនមានសម្លេងកាំភ្លើងទេបញ្ជាក់ថាមានភាពប្រហែលពី1ជនសង្ស័យបាញ់នៅពេលដែលបិទមួយចិត្តដោយសារតែបន្ទប់ភ្លេងបិទសម្លេងចិត្តទី2គ្មាននរណាបាញ់នោះទេតែសាក់សីលោកកូផេងថាបានលើសម្លេងកាំភ្លើង3គ្រាប់បើលោកម៉ានិយាយជាការពិតអញ្ចឹងលោកកូផេងមិនអាចលើសម្លេងកាំភ្លើងទេហេតុអីគេត្រូវកុហកនាងភ្លេចហើយមែនទេអ្នកភូមិធ្លាប់ថាលោកគូភីនឹងចូលសង្ស័យតែឆ្លុះគ្នាពីបញ្ហាចតឡានអ្នកភូមិទាំងមូលសុទ្ធតែបានដឹងថាពួកគេធ្លាប់មានទំនាស់ជាមួយគ្នាឬមួយលោកគូភេងចង់សង្ស័យដូច្នេះទើបកុហកឱកាសច្រើនណាស់គិតតែមើលលោកម៉ាជាក្រុមប្រឹក្សាស្រុកហើយធ្វើកិច្ចការសង្គមច្រើនណាស់មានកេរ្តិ៍ឈ្មោះមានមុខមាត់មានកិច្ចជឿជាក់ដូច្នេះសម្ដីគេគួរជឿជាក់ជាងអាចារ្យមិនប្រកាសទេ PC ប៉ុន្តែឃើញអីការពិតពេលលោកម៉ាប្រជែងធ្វើជាក្រុមប្រឹក្សានិចឮថាសោកប៉ាន់គេណែឪពុកជនសង្ស័យការនោះជាមេភូមិក្បាលលំពេងការនោះពេលលោកម៉ាឈរឈ្មោះបោះឆ្នោតគេប្រើល្បិចច្រើនណាស់អូសទាញស្លឹកឆ្នោតស្ថានភាពគេបកាអសន្នរហូតមកព្រោះតែគេប្រើគ្រប់វិធីធ្វើឲ្យគេចាញ់ទៅជាឈ្នះបានជាគេជាប់ឆ្នោតឬមួយលោកម៉ាពេលនេះចេញមកធ្វើសាក់សីគឺចង់បដិចម្លែកខ្លាំងៗដើម្បីសងគុណម្នាក់ប្រហែលជាសងសឹកម្នាក់ប្រហែលជាសងគុណតើមួយណាជាព្រះមួយណាជាខ្មោចអើយអ្នកណាទៅដឹងខ្ញុំគ្រាន់តែដឹងថាដើមឡើយរឿងនេះជិតបញ្ចប់ទៅហើយពេលនេះស្រាប់តែមានសាក់សីម្នាក់ទៀតអើយពិតជាឈឺក្បាលពិតមែនស្ដាយណាស់ពេលនោះអ្នកភូមិបានមិនទៅធ្វើការគឺមិននៅផ្ទះចំណាយសាក់សីតាំងពីមុតយ៉ាងហ្នឹងប្រសិនបើគ្មានដំរីថ្មីទេការកាត់ទោសច្បាស់ជាមានផលវិបាកសុំទោសមិញនឹងនៅសាលាអើយមិនចាំបាច់បោកស្រាយទេឯងទម្លាប់ហើយអានេះឆ្លើយយ៉ាងម៉េចអានេះ15នឹងហើយ horizontal ស្រួលណាស់ I G L O O មែនហើយអ៊ីក្លូផ្ទះក្រៅត្រជាក់ក្នុងក្តៅផ្ទះទឹកកកអានេះក៏ខុសដែរ
មិនមែន Rosenin ទេគឺ Resonator រេងមិនបញ្ចេញសំឡេងពឹងលើឧបករណ៍ទេអរគុណ មែនហើយ កាហ្វេសុំជឿ ដូច្នេះលេងល្បែងបំពេញអក្សរគ្មានឯងគឺពិតជាមិនកើតទេ ឯងច្បាស់ទៅរួចពីមុនជួតដែលបំពេញមិនអងខ្ញុំជួយបំពេញឈ្នះបានរង្វាន់ក៏ទៅសាលាស្រីចែកចង់ស្រី ឯងកុំនិយាយអញ្ចឹងខ្ញុំបានណែនាំស្រីស្អាតឲ្យឯងមកតែឯងទីមទីខ្ពស់ឯងមិនពេញចិត្ត មិនពួកគេមិនសមនឹងខ្ញុំទេគឺខ្ញុំមិនសមនឹងពួកគេ ឃើញឯងមួយថ្ងៃសងំតែក្នុងបន្ទប់ពិសោធន៍ស្រាវជ្រាវស្រីស្អាតត្រូវការលួងមិនមែនសង្ហាគឺអស្ចារ្យទេមួយចុះលក្ខណៈល្អម្នឹងប៉ុន្តែបែរជាគ្មានស្នេហា ឯងរកខ្ញុំប្រញាប់មានការអី និយាយសាច់ការវិញប៉ែងស្គាល់សមាជិកសភាមកជុំឈឹងមែនទេ លោកពូម៉ាអរគុណ អរគុណ លោកពូម៉ានឹងប៉ាខ្ញុំជាមិត្តល្អតើមានការអី ពួកខ្ញុំកំពុងស៊ើបឃាតកម្មមួយស្មានមកដល់ថាលោកម៉ាស្រាប់តែចេញមុខធ្វើសាស័យចម្លើយគេគឺជួយដល់ជនសង្ស័យតែប៉ុណ្ណឹងឯង លោកពូម៉ារស់នៅភូមិក្បាលលំពែងគឺឃាតកម្មក្នុងព័ត៌មាននោះហ៎ នឹងហើយតាមខ្ញុំដឹងលោកម៉ាជុំឈឹង2ឆ្នាំមុនធ្លាប់មានរឿងអាស្រូវសុកបានការបោះឆ្នោត ឯងចង់ដឹងច្បាស់មនុស្សដូចគាត់ដែរតែបើតាមខ្ញុំដឹងលោកពូម៉ាទៀងត្រង់ណាស់មិនចូលចិត្តនិយាយកុហកគាត់ចូលចិត្តប៉ុណ្ណឹងសេះពីមុនមានគេចង់ភ្ជាប់ទំនាក់ទំនងឲ្យគាត់អាចមានអធិភាពធ្វើម្ចាស់សេះតែគាត់មិនព្រមសុកចិត្តចាំ2ឆ្នាំមានម្ដងគាត់ចតឡានមិនប្រយ័ត្នក៏ប៉ះឡានក្បែរនោះពេលនោះគ្មាននរណាឃើញទេតែគាត់ទទួលរកម្ចាស់ឡាននោះដើម្បីសងថ្លៃខូចខាត បើថាមកនិយាយគាត់ទៀងត្រង់ណា តាមខ្ញុំដឹងមានតែប៉ុណ្ណឹងតែជាក់ស្ដែងយ៉ាងម៉េចនោះត្រូវពឹងលើប៉ូលីសគឺប៉ូលីសទេពដូចឯងនេះហើយ អរគុណហើយរកឃាតករពិតឃើញហើយតែគ្មានផលតាំងគ្រប់គ្រាន់ប្តឹងគេ មិនដល់គោលដៅមិនទាន់ដឹងឈ្នះចាញ់ អាឡូលោកសាចាដឹងហើយបាយបាយលោកនេហ្វៃពូកាមែនលោកនេនិយាយត្រូវហើយ មានរឿងអីសប្បាយចិត្ត មែ ម្ ន ល៉េះ លោកសាប្រាប់ខ្ញុំថានិយាយជាមួយនាយកដ្ឋានច្បាប់រួចហើយមិនអាចទៅនេះជនសង្ស័យបាននោះទេអញ្ចឹងពួកខ្ញុំមានបើសើបទៀតហើយពិតជាមិនតាន់ដឹងឈ្នះចាញ់មែន អូប៉ាស្មានថាមេឯងជាប្រភេទពួកតបអ្នកប្រុសមើលទៅគេធ្វើការគ្រាន់បើដែរគេមានរូបរាងយ៉ាងម៉េច មើលតែរៀបសារមេត្តាខ្ពស់គួរសមសបកក្រៅមិនអន់ទេ គេមានចិត្តលើឯងទេ វ៉ាលោកនេហ្វៃនិយាយដល់ណាហើយនឹង បើល្អត្រូវចាប់ឲ្យជាប់គម្រោបាននៅក្បែរអ្នកល្អ គេអាណាចានណាសង្សារគេច្រើនដល់តែម្រាមដៃ10រាប់មិនអស់ អញ្ចឹងកុំយកអី ប្រកាសហើយម្យ៉ាងទៀតប៉ាបារម្ភត្រូវបារម្ភពីបងទី2មុនដែរមើលគាត់ចាស់ អើយលឺឡើងអើយឯងបានតែគាត់មនុស្សគាត់បានអន់យ៉ាងហ្នឹងហ៎ មើលចុះគេរត់ឆេកឆាវអញ្ចឹងមិននឹងអាចស្គាល់ស្រីណាកើតកុំចាំគេអីឯងនិយាយអញ្ចឹងឯងមិនអត់អ្នកស្រឡាញ់ទេមិនក៏លើមិនទាន់មានស្នេ អ្នក ហា ណាថាគ្មានតតែស័កសមទៅបានណាមួយលោកនេហ្វៃផ្លេចហើយការខ្ញុំរៀនថ្នាក់ទី8មានសិស្សប្រុសតាមស្រឡាញ់ម្យ៉ាងទៀតសិស្សប្រុសនោះរៀនពូកែណា សភៅខ្ញុំរៀបចំរួចហើយយកទៅមើលតាមស្រួលចុះ ខ្ញុំប៉ាលោកផាត់តក្រោចអេណែលោកយ៉ាងម៉េចហើយគេឈ្មោះអាឈៀងតែសុខភាពខ្សោយណាស់ ប្រកបណាស់ចង់ធ្វើកូនប្រសាប្រុសរបស់យើងត្រូវតែមានកម្លាំងមាំមួនសាច់ដុំធំណែមេក្រុមបាល់ទាត់ឯងថ្នាក់ទី9ជាអត្តពលិកមែនទេគេចាញ់តែមកប្រកួតឯងក៏ទាត់គេចោល រឿងមិនមែនចឹងទេប្រាំងឡើង អូល្អណាស់ទាត់ចូលហើយទាត់ចូលហើយ ល្អណាស់ ទាត់ចូលហើយ គេចាញ់គឺត្រូវតែលងលំគេ ណែស្គាល់កលៈទេសៈធ្វើឲ្យខ្ញុំខាញ់រែងមកថងនេះឲ្យឯងចុះអរគុណ គួរឲ្យស្អប់ សេលី ហើយឥឡូវប្រុសដែលសំជាប្រុសពិបាករកណាស់ហើយប្រុសដែលមានចរិតល្អនិងសំជាប្រុសកាន់តែពិបាករក មានមកឯងរកបានម្នាក់តើ ប៉ាសេមក អនមែនបានតែថាឲ្យគី ស៊ីគូលៀង អ៊ីជេឈិន យ៉ាងម៉េចថ្មីនេះយ៉ាងម៉េច ទៅ ហើយ ពីមុនចឹង ចាំមកពេទ្យឯងសុខសប្បាយទេ អេអាឈិនគឺឯងទៀត លោកនីហ្វៃខានជួបយូរហើយក្រោយពេលខ្ញុំរើទៅយិនឡើងខានមកយកមកទីយូរមកហើយ
ស្រីមុតស្រួច ហើយ ខានជួបពី3ឆ្នាំឥឡូវស្អាតមែនតើ តបកុមារឧស្សាហ៍ធ្វើល្អលោកមកមុនច្រើនណាស់ ពេលនេះខ្ញុំជាអ្នកផលិតអគិភ័យរាល់ថ្ងៃត្រូវស្ពាយរបស់ជាង10ផោនមិនឲ្យមកមុនមិនកាត់ទៅសប្តាហ៍មុនខ្ញុំទើបផ្លាស់មកសាខាក្បែរនេះ អូអញ្ចឹងសោះទើបបានជួបឯងនៅម្ដុំនេះ ត្រូវឲ្យស្រីមុតស្រួចប្រហែលឆ្នាំមុនខ្ញុំជិះឡានក្រុងគ្មានលុយរាយនាងតែងតែជួយចេញឲ្យខ្ញុំសន្យានឹងនាងប៉ាវនាងញ៉ាំអីក្រោយមកខ្ញុំក៏រើផ្ទះទៅបាត់ មែនទេខ្ញុំភ្លេចបាត់ទៅហើយណាស់ហើយចា ទេទៅយប់ស្អែកទៅ ល្អស្រីមុតស្រួយយប់ស្អែកទំនេះ អង្គុយចុះមក គុណ កុំឃើញមកចឋានទីនេះធម្មតាប៊ូហ្វេទីនេះថោកហើយឆ្ងាញ់ទៀតមិនអន់ជាងសទ្ធាគារផ្កាយ5នោះទេ មែនទេទៅយកអីញ៉ាំទៅឃ្លានហើយ អង្គុយមកផ្លែតទៀតសិនទៅ ម៉ោង8ជាងហើយនឹងអង្គុយទៀតឲ្យចិត្តចាប់មកប៊ូហ្វេហើយ នៅទេម៉ោង9ប៊ូហ្វេពេលយប់ទើបចាប់ផ្ដើមទេទិញមួយថែមមួយឃ្លានណាផឹកសិនទៅណាជួយទទួល មិនបាច់យកច្រើនដល់ម្លឹងទេដឹងញ៉ាំមិនអ ប៉ុ ស់ ណ្ណឹងកម្ដៅសាច់ដុំទេព្រោះខ្ញុំញ៉ាំច្រើនខ្ញុំគិតរួចហើយញ៉ាំប៊ូហ្វេចំណេញច្រើនជាងណាឆាប់ញ៉ាំទៅ លោកក៏ល្អណាស់ណូ ម៉ាក់ខ្ញុំអប់រំរកលុយពិបាកណាស់សន្សំបានសន្សំទៅ ខ្ញុំមិនសូវញ៉ាំប៊ូហ្វេទេខ្ញុំញ៉ាំតិចមិនចំណេញឡើយ អត់ទេឲ្យតែចេះញ៉ាំក៏ចំណេញដែរ Oyster ត្រីសាមុនត្រូវតែញ៉ាំឲ្យសមតម្លៃយកនំខេកមុនគ្រប់គ្នាញ៉ាំដំបងគ្មាននរណាដណ្ដើមទេញ៉ាំត្រីសាមុនទៅ មិនក៏ត្រីសាម៉ុនជាប់បាយ មិនក៏អញ្ចឹងស៊ូស៊ីគ្មានត្រីសាមុននៅសល់តែបាយហើយគិតយ៉ាងម៉េចទៅ គឺលោកអី ខ្ញុំឆ្លាតអត់ធ្វើអញ្ចឹងញ៉ាំច្រើនក៏មិនឆ្អែតដែរត្រូវញ៉ាំឲ្យចំណេញអត់ត្រូវហើយការពិតលើកមុនចង់បបួលនាងតែគ្មានឱកាសបើនាងចូលចិត្តខ្ញុំនឹងអាសានាំនាងមកញ៉ាំប៊ូហ្វេ កុំអីខ្ញុំមិនសូវចិត្តញ៉ាំប៊ូហ្វេទេ មិនអីទេបើនាងមិនចូលចិត្តញ៉ាំប៊ូហ្វេញ៉ាំស្តេកវិញខ្ញុំមានគូប៉ុងចុះតម្លៃ 30% ខ្ញុំក៏មិនចូលចិត្តញ៉ាំស្តេកដែរ មិនចូលចិត្តស្តេកហ៎មិនទេសាច់អាំងបែបកូរ៉េស៊ុបឆ្នាំងភ្លើងសុទ្ធតែចំណេញទាំងអស់ មិនអញ្ចឹងមានពេលសំញ៉ាំ ហើយសម្រាប់អញ្ចឹងចុះ ហើយយ៉ាទេទៅទៀនប្អូនស្រីបងមើលអីក៏យូរម្ល៉េះ អូនតែសាធ្វើអីគេធ្វើអីក៏ឯអង្គដែរ ពួកឯងជប់លៀងខួប30ឆ្នាំកុំសង្ឃឹមខ្ញុំទៅ និយាយពីគេមកដល់ភ្លាម ហេតុអីសួរអ្នកកែសម្រួលមើល លោកពូអ្នកមីងសួស្តីខ្ញុំឈ្មោះគ្រីស្ទី សួស្តីអង្គុយមកមើលរូបថតខ្ញុំដែលពួកឯងចូលទស្សនាវដ្តីលើកនេះទៅតូចសំបីតែមើលកៅពង្រីក៏មិនឃើញហើយសំបីឈ្មោះក៏សរសេរខុសដែរពួកឯងធ្វើការរបៀបម៉េច ខឹងយ៉ាងនឹងធ្វើអីទស្សនាវដ្តីកំសាន្តពីដើមមកខ្ជិលតែអញ្ចឹង យ៉ាងណាខ្ញុំក៏ជាភរិយានាយកគ្រប់គ្រងដែរកម្មវិធីអង្គាសប្រាក់នោះគួរតែឲ្យខ្ញុំធ្វើជាម្ចាស់ Anastasia ឯងជាស្រីស្អាតល្បីឈ្មោះមិនគួរដណ្ដើមលេចមុខរឿងហ្នឹងទេអ្នកបង Victoria និយាយត្រូវខ្ញុំមិនគួរប្រកាន់ជាមួយពួកគេទេភ្លេចណែនាំឲ្យស្គាល់ម្នាក់នេះឈ្មោះ Christy គេពូកែណាស់ទើបរៀនចាប់ផ្នែកតន្ត្រីនៅសាលាយេលមែនទេគិតចង់រៀនបន្តទៀតឬក៏ទៅក្រុមតន្ត្រីយកបទពិសោធន៍ តាមឡាយចង់ប្រឡងចូលក្រុមតន្ត្រីរាជវង្សអង់គ្លេសតែប៉ាខ្ញុំមិនចូលចិត្តឲ្យខ្ញុំនៅឆ្ងាយពីផ្ទះពេកពេលនេះគិតចង់រៀនបន្តវិញ Christy ជាកូនតូចប៉ាគេបើកផ្សារទំនើបខ្នាតធំនៅអាមេរិកមុខរបរធំណាស់ មែនទេប៉ាឯងចង់ឲ្យឯងជួយគ្រប់គ្រងរបស់គាត់ទេ ខ្ញុំគ្មានចំណាប់អារម្មណ៍នឹងការរកស៊ីទេជាពិសេសខ្លាចបំផុតទទួលភ្ញៀវ ដូចយើងអញ្ចឹងយើងបើកហាងគំនូរដើម្បីចំណាប់អារម្មណ៍ ម៉ាក់ខ្ញុំក៏ចេះគូគំនូរដែរពីមុនពេលគាត់ថតកុនមានវិចិត្រករម្នាក់បង្រៀនគាត់គូគំនូរក្រោយមកគាត់ក៏ស្រឡាញ់គំនូរ ម៉ាក់ឯងពីមុនថតកុនណែ ចាគាត់ជាអ្នកថតកុនមុនរៀបការជាមួយប៉ាខ្ញុំធ្លាប់ថតរឿងហុងកុងច្រើនណាស់ មែនទេយើងមិនដឹងទេនេះចុះម៉ាក់ឯងឈ្មោះអ្វីល្បីណាស់មែនទេ គាត់ឈ្មោះយីអាន់ឈី យេអានឈី កាលនោះគេដើរតួច្រើនណាស់ មែនទេខ្ញុំមិនសូវមើលកុនទេទើបមិនដិតអារម្មណ៍អេមិនក៏ Kingsley មិនទាន់មកទេ គេកំពុងពិសោធន៍បន្តិចទៀតទើបមកបានអធិស្ឋានផង មិនអីទេខ្ញុំសុំទៅបន្ទប់ទឹកសិនអធិស្ឋាន ឬមួយយីអានឈីនោះគឺម្នាក់ដែលពីមុនថតរឿងសិល្បៈអីនោះដូចជានឹងហើយ និយាយឲ្យព្រោះស្ដាប់ទៅគឺរឿងសិល្បៈតែការពិតគឺរឿងស្រើបស្រាលតាមយើងដឹងមាន5រឿងគឺរឿងកូនជ្រូកប្រភេទអាក្រាតកាយរឿងផ្សេងទៀតសិតតែសិចស៊ីខ្លាំង ទោះ
ោះយ៉ាងណាជារឿងយូរណាស់មកហើយម្យ៉ាងទៀតម្ដាយគេឈប់ថតច្រើនឆ្នាំហើយការពិតគ្រីស្ទីពិតជាស្លូតបូតឆ្លៀសវៃចាណាស់មើលដឹងតាគេជានារីល្អហើយក៏សមនឹងឃើញស្លីដែរតែគួរឲ្យស្ដាយមានម្ដាយបែបហ្នឹងអរគុណឯងដែលណែនាំ ខ្ញុំយល់ហើយមិនខុសទេថ្ងៃក្រោយបើខ្លាញ់ជាដន្លងត្រូវគេនិយាយដើមគឺមិនល្អ ឯងយល់ល្អហើយ សុំទោសខ្ញុំមកយឺតហើយលោកប៉ានេះម៉ានេះមីងនេះម៉ាមិញហ្នឹង ឈឺក្បាលពិតជាឈឺក្បាលខ្លាំងណាស់អត់យកថ្នាំមកទៅទិញថ្នាំជាមួយនឹងប៉ាឯងទៅចុះតើយើងអូខេអធិស្ឋាន ហើយយ៉ាសំទោសគ្រីស្ទីមិញហ្នឹងកូនប្រុសយើងទេមកប្រាប់ថាគេនៅស្រែជ្រេះនៅឡើយមកមិនបានទេគេតែងតែរវល់ណាស់ មែនទេ មិនអីទេលើក្រោយមានឱកាសណាត់ទីន ការពិតកូនយើងមិនតាក់ទាញសោះមួយថ្ងៃគិតតែស្រាវជ្រាវមួយសប្តាហ៍មិនចេញពីបន្ទប់ពិសោធន៍ក៏បាន មួយ ដែ ស រ ប្តាហ៍ លោកប៉ាចង់ទៅផឹកមួយកែវឬក៏ទៅផ្ទះតែម្ដង រឿងអីក៏លាក់នឹងឯងមិនបានមែនណហើយខ្ញុំពីចម្ងាយមកផឹកតែរសៀលខ្ញុំស្មានដឹងពីបំណងម៉ាក់នឹងអ្នកមីងហើយណាហើយចុះយ៉ាងណាមិនត្រូវចិត្តម៉ាក់ឯងទុកថាគ្មានរឿងអីកើតឡើងទៅចុះណាមួយយ៉ាងដែរមិនបាច់ស្មោះកូនប្រុសប៉ាដឹងថាឯងចូលចិត្តវិទ្យាសាស្ត្រចូលចិត្តស្រាវជ្រាវតែមនុស្សប្រុសធម្មតាម្នាក់ត្រូវការជីវភាពស្នេហាមកផ្សំដែរគឺខ្សែផ្សំណាអញ្ចឹងទុកខ្ញុំមិនធម្មតាទៅកូនប្រុសកុំមកភ័យប៉ាណាប៉ាមិនចង់សង្ស័យទិសដៅផ្លូវភេទឯងទេទុកចិត្តចង់លោកប៉ាទិសដៅផ្លូវភេទខ្ញុំអត់បញ្ហាទេគ្រាន់តែទុកស្នេហានៅផ្នែកផ្សេងណែស្នេហាមិនអាចសមហេតុផលគ្រប់ពេលទេប្រើសម័យកាលតកណនីបើសិនជាឯងព្រមយកស្មារតីពិសោធន៍ស្រាវជ្រាវដាក់ទៅលើស្នេហាអញ្ចឹងប៉ានិងម៉ាក់ក៏មិនបាច់បារម្ភនឹងឯងម្លឹងដែរបានចាំខ្ញុំស្រាវជ្រាវចប់នៅទ្រឹស្ដីប្រឆាំងមេកានិកខ្ញុំនឹងពិចារណាស្រាវជ្រាវបញ្ហាស្នេហាប៉ាខ្លាចនោះគឺឯងស្រាវជ្រាវការប្រឆាំងមេកានិកចប់ហើយបន្តស្រាវជ្រាវមេកានិកវិជ្ជមាននិងជំហៀងអីនោះទៀតសង្ឃឹមថាឯងកុំដូចសាស្ត្រាចារ្យនោះអាយុច្រើនហើយទើបចាប់ផ្ដើមរកសិស្សស្រីស្រាវជ្រាវបញ្ហាស្នេហា ត្រូវហើយព្រឹកស្អែកខ្ញុំត្រូវឡើងយន្តហោះមេឃមិនតាន់ភ្លឺត្រូវទៅពលានរៀបចំឲ្យខ្ញុំខ្ចីក្រែពាក់កណ្ដាលគេងពី1ម៉ោងបានទេ អត់បញ្ហាទេយល់ដែរក្រែងថាឡើងជន់ហោះនៅព្រឹកនេះមិនដែលចាត់ពីខ្ញុំមែនទេ ខ្ញុំទៅទទួលបានដំណឹងមិនបាច់ហោះទេយ៉ាងម៉េចខ្លាចខ្ញុំមែនទែនជាមួយលោកឯង អត់ទេខ្ញុំខ្លាចនឹងគេងហួរម៉ោងក្រោកមិនទាន់ប៉ះពាល់ដល់ការងារ ប៉ិនយល់ចិត្តមិនលឹងពិតជាមិនដាច់ចិត្តពីលោកទេប៉ុន្តែសង្សារខ្ញុំទៅតែ SMS មកយប់នេះគេមកពីញូវយ៉កពួកយើងត្រូវខានជួបគ្នាមួយរយៈហើយ លោកសើមានតម្រុយ PC ព្រឹកមិញខ្ញុំទៅភូមិខ្វល់លោកពេជ្ររកឃើញលោកយាយឬអេចាយម្នាក់ឈ្មោះថាយាយសានគាត់ថាថ្ងៃកើតហេតុក៏លឺសម្លេងកំភ្លើងដែរខ្ញុំកំពុងជួបគាត់ទៅស្នងការ ខ្ញុំទៅដល់ភ្លាម ខ្ញុំប្រាប់ច្រើនដងហើយខ្ញុំឮសំឡេង3ដងច្បាស់ណាស់ខ្ញុំគិតថាជាសំឡេងកំភ្លើង ណែគឺលឺជាប់គ្នាឬក៏គម្លាតពីគ្នាទៅ ខ្ញុំចាំមិនច្បាស់ទេគឺផាំងផាំងផាំងឬក៏ផាំងផាំងផាំងឬក៏ផាំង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 ខ្ញុំមិនអាចចាំបានទៅ លោកយាយតំណែងលោកយាយនឹងចាំងហួយចៅយ៉ាងម៉េចដែរធ្លាប់ឆ្លុះគ្នាដែរទេឬមួយក៏មានគំនុំ សួរអញ្ចឹងមានន័យថាម៉េចចង់ថាខ្ញុំកុហកមួយប្រកាច់គេមិនមែនទេលោកយាយពួកខ្ញុំគ្រាន់តែចង់សួរឲ្យច្បាស់ សំប្រាប់ថាមនុស្សដូចខ្ញុំអត់ចេះកុហកទេថ្ងៃនោះខ្ញុំរុញរទេះអេចាយទៅដល់មុខផ្ទះអាឆាវ
ឃើញគេវាយគ្នាជាមួយអ្នកផ្សេងនៅក្នុងផ្ទះខ្លាចមានបញ្ហាខ្ញុំក៏ចាក់ចេញមិនខ្វល់នឹងគេទេស្មានមិនដល់ថាទៅដល់មាត់ផ្លូវក៏ឮសំឡេងកំភ្លើងទៅ លោកជាអាយុច្រើនតែនៅរឹងមាំល្អណាស់ ប្រកាសហើយលោកកំចង់ធ្វើបាបមនុស្សចាស់ណា លោកជ័យតែជាលោកជ័យវ័យមែន ហើយខ្វះការគួរសមហើយ លោកសាមិននឹងលោកមានចេតនាសាលោកយាយអេតចាយគាត់ថ្លង់អត់មែនទេ ឆ្លាតមែន ខ្ញុំមិនសូវយល់អានេះកណនីយ៉ាងម៉េច ក្រែងថាផ្នែករូបវិទ្យាសាស្ត្រប្រជានេះមិនក៏សិស្សស្រីច្រើនម្ល៉េះ តាំងពីតូចដល់ធំឃើញជាមនុស្សលេចធ្លោស្រីឃើញគេដូចជាសម័យរំឃ្មុំអញ្ចឹងគេជាទឹកឃ្មុំដែលល្អមើលមិនល្អញ៉ាំ លោកសាស្ត្រាចារ្យ ទើបទទួលបានចំណាមួយតែក្នុងនេះអត់មានសរសេរអីទេមានតែប៉ុណ្នេះកម្រមានអ្នកហៅខ្លួនឯងថាល្ងងណាស់មិនដឹងថាជាសិស្សណាណោះ គេប៉ាន់កំ ឯងណា នាងក៏ចូលចិត្តគេដែរ ខ្ញុំមិនចូលចិត្តញ៉ាំតែខ្មុំទេ នៅក្នុងស្ថានភាពធម្មតាបើមានសម្លេងកំភ្លើងមែនគួរតែលឺទាំង3នាក់ មានអ្នកខ្លះលឺមានអ្នកខ្លះមិនលឺដែរទេ ឯកសារមិនគ្រប់គ្រាន់ឆ្លើយមិនបានទេ បើអញ្ចឹងមែនលោកពូម៉ាឯនោះប្រហែលជាកុហកហើយព្រោះចម្លើយរបស់លោកជ័យអេតចាយនិងអ្នកភូមិម្នាក់ទៀតដូចគ្នា2ទល់1 នាំខ្ញុំទៅមើលកន្លែងកើតហេតុបានទី នេះជាផ្ទះអ្នកភូមិលោកគូភីង លោកយាយសានគឺពីទីនេះឆ្ពោះទៅទីនោះ នោះជាផ្ទះរបស់លោកម៉ាកាលនោះគាត់នៅសួនខាងក្រោយ ស្គាល់ឯងតាំងពីតូចដល់ធំទឹកមុខឯងចឹងខ្ញុំនឹងថាបានពៀនគ្រប់គ្នាមកដល់គូដៅហើយនៅខ្ញុំនៅមុខផ្ទះអ្នកភូមិតែជាសាស័យទី1 ខ្ញុំនៅសួនខាងក្រៅក្នុងផ្ទះលោកម៉ែ PC មកដល់មាត់ផ្លូវតែជាសានឈប់ហើយ បិទបង្អួចសងខាងទៅ គ្រប់គ្នាប្រុងប្រៀបបាញ់ចាំភ្លើងចាំអីហើយស្អីក៏មិនលឺដែរ ស្អីក៏ខ្ញុំមិនលឺដែរ សំឡេងស្អីក៏មិនលឺដែរ បើកបង្អួចខាងស្ដាំបានហើយ ចាំអីដែរស្ដាប់លឺ ស្ដាប់លឺច្បាស់ណាស់ ស្ដាប់លឺច្បាស់ណាស់ ម្ដងទៀតបិទបង្អួចខាងស្ដាំបើកខាងឆ្វេង ស្ដាប់លឺ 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 បើកបង្អួចខាងស្ដាំម្ដងទៀត ចាំមិនអាពុនស្ដាប់លឺ PC ក៏ស្ដាប់លឺដែរ ហាបាញ់រួចហើយហ៎ ស្រីមុខស្រួចនាងស្ដាប់មិនលឺទេ ខ្ញុំពិតជាស្ដាប់មកលឺមែន សំឡេងស្ដាប់ទៅ1នាទី165ជុំលឿនទៅមុខជាក់ស្ដែងនៃរលកសំឡេងប្រហែល1នាទី330ម៉ែត្រគឺថាចម្ងាយរលកសំឡេងគឺ2ម៉ែត្រការពិតរលកសំឡេងដូចជារលកទឹកអញ្ចឹងពេលសំឡេងក្រេះនិងត្រោះប្រទះគ្នាប្រហែលជាថយចុះនៅពាក់កណ្ដាលនិយាយពីរឿងក្តីនេះរលកសំឡេងក្នុង2ម៉ែត្របង្រួមចម្ងាយតិចបំផុតមួយដងចំណុច L ជាផ្ទះអ្នកភូមិម្នាក់នោះនៅចំកណ្ដាលនៃបង្អួច7សំឡេងក្រេះដែលចេញពីបង្អួចស្របពេលទៅដល់មុខផ្ទះគេអធិពលសំឡេងនឹងកាន់តែខ្លាំងឡើងដូច្នេះទើបគេស្ដាប់ឮច្បាស់រីឯទីតាំងលោកម្ចាស់ម៉ាគឺចំណុច M ឃ្លាតពីបង្អួចខាងឆ្វេង30ម៉ែត្រគឺជាចម្ងាយ15រលកសំឡេងតែឃ្លាតពីបង្អួចខាងស្ដាំគឺ40ម៉ែត្រត្រូវការ20រលកសំឡេងទើបអាចទៅដល់សំឡេងក្រេះខាងឆ្វេងប្រទះនឹងសំឡេងត្រោះដែលចេញពីបង្អួចខាងស្ដាំថយចុះទៅមកដូច្នេះលោកពូម៉ាស្អីក៏មិនឮដែរ
រីឯលោកយាយសាននៅជាមួយអសតធីរលកសំឡេងទាំងពីរជះទៅដល់គាត់អធិពលទាំងសងខាងពេញគុណដូច្នេះគាត់ប្រកាសជាលឺច្បាស់ជាងគេ ការពិតគឺអញ្ចឹងសោះ ណែបងស្ដាប់យល់ដែរហ៎ លោកពូកែណាខ្ញុំពិតជាមិនសូវយល់ទេតែខ្ញុំដឹងថាសាស័យទាំង3សិតតែមិនកុហកគឺមានគេបាញ់កំភ្លើងមែននិងសម្រាប់មនុស្សមែន រឿងតាមមើលប្រហែលជានៅថ្ងៃកើតហេតុអ្នកស្លាប់លៀនជឿនឡុងមកទីបំណោជនសង្ស័យចាស់ហ៊ូចៅគេគ្មានលុយឲ្យអ្នកទាំងពីរក៏កើតរឿងចំនួនដំបងវាយគ្នានៅសាលទទួលភ្ញៀវបន្តមកជនសង្ស័យក៏រុញអ្នកស្លាប់ទុកនឹងជញ្ជាំង ក្រៅពីដែលជនសង្ស័យកប់អ្នកស្លាប់រួចហើយក៏មកវិញសមត្ថកន្លែងកាត់ហេតុដំបងគេលាបថ្នាំនៅលើជញ្ជាំងដែលបានបន្លាចឈាមហើយក៏ប្រើទូកមួយសវាយលឿនសមត្ថលើឥដ្ឋតមកទៀតគឺដូរកម្រាបព្រំនៅបន្ទប់ក្រុមភ្លេងគឺសមត្ថតែធ្វើចឹងគ្មានចន្លោះអ្វីនោះទេតែស្ដាយណាស់នៅតែមានស្នាមឈាមជាប់លើជញ្ជាំងស្រីមុខស្រួចក៏បានប្រទះឃើញប្រកាសណាស់ចុងក្រោយពឹងលើរូបវិទូពិនប្រសពម្នាក់នេះ Professor ក៏ជាមនុស្សក៏ត្រូវញ៉ាំបាយដែរខ្ញុំណាត់មកខ្ញុំទៅផ្ទះញ៉ាំបាយលាសិនហើយអរគុណ លាឲ្យទាំងអស់គ្នាអ្នកទាំងគ្នានៃជួបឋានច្បាប់ទេមកប្រាប់ថាមានផុតតាំងគ្រប់គ្រាន់អាចប្តឹងចាំងហួចៅពីបទធ្វើគិតជាផ្លូវការនៅប្រចាំសុំទោសណាបងចុងមិនក៏បងភ័យយ៉ាងហ្នឹងខ្ញុំសប្បាយចិត្តជួបគ្រប់គ្នាសុំទោសផងណាសុំទោស លើកនេះគ្រប់គ្នាធ្វើបានល្អណាស់ ម៉ាដាម ជាពិសេសគឺ Gordon ចេះប្រើចំណេះដឹងរូបវិទ្យាបំបែករឿងក្តីអ្នកបំបែករឿងក្តីគឺឃើញទេលើកនេះកុំតែបានគេជួយបាទថ្ងៃក្រោយគ្រប់គ្នាត្រូវការខ្ញុំមិនជំទាស់គ្រប់គ្នាបន្តរក Professor King ឲ្យជួយទេយល់ដល់គ្រប់គ្នានឿយហត់យូរហើយចេះចោះថ្ងៃអាទិត្យនេះទៅអង្គសាច់ផ្ទះខ្ញុំហៅ Professor King ទៅផងអាចនាំគូស្នេហ៍ទៅបានយ៉ាងម៉េចដែរអរគុណម៉ាដាមអរគុណ Hello ប្តីខ្ញុំឈ្មោះ Ivan មេបញ្ជាការខាងកើតពួកគេជាមិត្តរួមការងារខ្ញុំនៅជីវឡុងកូនប្រុសខ្ញុំឈ្មោះជូ Hi ទៅ Hello គ្រប់គ្នាណែនាំខ្លួនទៅ My name is Gordon. This is my girlfriend. Hey, what's your name? Hey Nice to meet you. Me too. Hi. How are you? Sure. My name is Park Chi. People call me PC, but actually I'm Sajin. Really? Sure. All right. My wife, Flora. Hi, Flora. Hello. Nice to meet you. My name is Jim. My sweetheart, Helen. Herbert and Grace. Hello, Shulai. And សង្សារឯងពេលណាទៅបានខ្ញុំមិនតាមានសង្សារទេ នាងមិនទាន់មានឬក៏មិនធ្លាប់មានឬក៏មិនដែលមាន អ្នកប្រូចានកុំនិយាយធ្វើមួយតែគេគ្មានអ្នកយក សួស្តីទាំងអស់គ្នាម្ដាមគូ Hello ខ្ញុំជាស្រាក្រហមមកជូន អរគុណប្តីខ្ញុំឈ្មោះ Ivan Kingsley ស្គាល់គ្នាតាំងពីអង្ការ Ivan តែងលេងកីឡាជាមួយប៉ាខ្ញុំទៅលេងកូនហ្គោលជាមួយប៉ាខ្ញុំជួបគាត់ពីរដង ឯណាសង្សារលោក កំពុងរក គេមិនស្គាល់ផ្លូវទេ អត់ទេខ្ញុំចង់ថាខ្ញុំកំពុងរកសង្សារ សុំតើផង មិនប្រាប់ខ្ញុំមុនខ្ញុំណែនាំសង្សារម្នាក់ឲ្យលើកមុខឯង Professor សង្ហាបងស្រីខ្ញុំជប់នេះទំនេរ លោកនេះអាក្រក់ណាស់លំអៀងមែនចំពោះខ្ញុំលោកបង្អាប់ Professor King ដណ្ដើមគ្នាណែនាំឲ្យ ហេមិនដូចគ្នាទេ Professor King មានជម្រើសតែមិនយកចំណែកនាងគ្មានជម្រើសចាំគេរើស កុំខ្វល់នឹងពួកគេខ្ញុំស្គាល់ប្រុសសង្ហាច្រើនណាស់ចាំខ្ញុំណែនាំឲ្យពួកគេនឹងបិទមាត់ទាំងអស់ អូម៉ាដាមឲ្យពួកជើងបិទមាត់ 快啲啦，站長。No,太嚟，sorry。Do you want to pray? Professor King មិនអីទេរូបរាងនឹងកាយសម្បត្តិលោកដូចជាមិនស៊ីសង្វាក់លោកតែសម្រាប់តែខ្ញុំជួយវាយតាតែមកខាងតែ
ខ្ញុំលេងជាមួយឯង It's boring. I want to watch TV. មកមកហើយដល់ហើយអរគុណប៉ាណាន់មីគង់8ប៉ានបានមកជាងរបស់គេ Double slammed again. Yeah. Look what you made me do. No, I say drop 80,000. I did. That's No, what that was. this is 80,000. That is 8 stone. You see the difference? Oh, Oh, sorry. no problem. You lose, I pray. Oh, បង្រៀនលេងមកជាងដោយភាសាអង់គ្លេសអញ្ចឹងតើបានជាលោកមានសង្សារសេចក្ដីផ្សេងច្រើនម្ល៉េះមិនហើយអ្នកណាឈ្នះ ម្ដាមឈ្នះ អេអ្នកនៅជាមួយថាគ្មានភេសជ្ជៈអ្នកទាំងពីរលេងជួខ្ញុំម្ដាយទៅខ្ញុំទៅរកទិញភេសជ្ជៈ ខ្ញុំមិនចេះលេងទេ ខ្ញុំក៏មិនចេះលេងដែរ ម៉ាដាមគូបញ្ជាពួកគេទៅទិញទៅម៉ាដាមនៅលេងជាមួយនឹងពួកខ្ញុំទៀត បានពួកខ្ញុំទៅទិញឲ្យ អរគុណហើយ មិនអីទេ អូចា ខ្ញុំទៅយកឡាន ចា ថ្ងៃនេះមេឃល្អណាស់ មែនហើយត្រូវហើយពេលមុនគ្មាននរណាកំដរលោកលេងកីឡាទេ ភាគច្រើនខ្ញុំនៅក្នុងបន្ទប់ពិសោធន៍លេងកីឡាមិនបានទេ ខ្ញុំនឹងលោកផ្ទៃសាលាខ្ញុំជាប់បន្ទប់ពិសោធន៍ភ្លាមក៏ចង់ចេញមកលេងកីឡាម្យ៉ាងទៀតរូបវិទ្យាខ្ញុំខ្សោយណាស់ ការពិតមុខវិជ្ជារូបវិទ្យាសម្បកក្រៅដោយសក់កក្រោះតែធាតុពិតតាក់ទាញណាស់ពាក់ព័ន្ធនឹងការរស់នៅ មែនទេ អត់ត្រូវហើយផ្ទះនាងនៅម្ដុំណា យកមកទី ផ្សារផ្លែឈើយើងមកទីម្ដុំវិហារនោះហ៎ លោកក៏ស្គាល់ដែរពេលមុនខ្ញុំរៀននៅសាលាផ្សារផ្លែឈើយកមកទី មានស្រឡាញ់ចឹងដែរហ៎ យើងមកទីក្រៅពីផ្សារផ្លែឈើខ្ញុំស្គាល់តែរោងកុនយើងមកទីទេ រងកុននោះពីមុនតែងបញ្ចាំងរឿងហៅថាសិល្បៈអីនោះលោកចូលចិត្តទេ ខ្ញុំមិនដែលទៅទេតែរោងកុនយើងមកទីគេរាប់ជាសំណង់ប្រវត្តិសាស្ត្រកម្រិតទី2គេនឹងអភិវឌ្ឍឆាប់ៗនេះ ខ្ញុំស្មានតែលោកមើលទៅសំសួនមានរឿងអី ប្រហែលជាបាយកង់ហើយ មិនមែនទេដឹងអីក៏សួយម្លេះវ៉ាអស់ខ្យល់មែនហើយ ត្រូវដូរកង់ឡាន នេះក្នុងឡានលោកមានឧបករណ៍ទេពួកយើងដូរខ្លួនឯងទៅ នាងចេះដូរកង់ឡានណា ខ្ញុំតែងតែជឿដូរកង់ឡានតំណែងឲ្យបងទី2ខ្ញុំលោកសុភាពបលឹងមិនចេះដូរទេតើខ្ញុំដូរ ធ្វើអញ្ចឹងមិនបានទេនាងចាំមកផ្លេតទៅខ្ញុំរកគេជួយបងទៅកង់ឡានខ្ញុំបាយកង់ជួយបន្តិចបានទេ ហោបានតើ500 បាទ ឈប់សិនវ៉ា500ហ៎ថ្លៃពេកឲ្យតែដឹង200បានហើយ 200អីក្តៅយ៉ាងហ្នឹងបើកើតអ្នកទាំងពីរដូរខ្លួនឯងបាត់ទៅហើយកុំសូនសាញ400 ឈប់សិនបងតែកង់ចេះចោះ250 250អី 6836ភ្ញៀវផ្លូវឆ្ងាយនៅពលានទឿនហើយពេលណាមកដល់ ពេលនេះខ្ញុំមានភ្ញៀវផ្លូវឆ្ងាយដូរខ្លួនឯងចោះខ្ញុំទៅសិនហើយ អុយ ការពិតពី300ខ្ញុំអត់បញ្ហាទេ អាយ៉ាពេលនេះមិនមែនជាបញ្ហាលុយទេខ្ញុំមិនចង់ឲ្យគេកោវពេកកុំព្រួយអីធានាលើខ្ញុំធានាថា250ក៏លោកមិនអស់ដែរអរគុណដាក់ចុះសិនទេ អូ ដល់ជារួចហើយរួចហើយ អរគុណ ខ្ញុំថាខ្ញុំធ្វើបានមិនអីទេអាយ៉ាខាលោកប្រឡាក់ហើយពិបាកបោកជ្រះណាស់ មិនអីទេខ្ញុំយកឲ្យសាស្ត្រាចារ្យគីមីជួយធ្វើឲ្យខ្ញុំ ល្អហើយអញ្ចឹងតា តោះ អាឡូអាប៉ិនចាំមិនហើយទទួលបានហើយកំពុងតែមើលអូខេបានលើរវល់អញ្ចឹងខ្ញុំដាក់ចូល disk ចែកឲ្យគ្រប់គ្នាអូខេបាយបាយណាមីង
វ៉ាវមិនក៏មានប្រុសច្រើនម្លេះថតជាមួយមីងស្ងប់ស្ងាត់មីងមែនទេសត្វតែជាមិត្តរួមការងារប៉ូលីសទេណែម្នាក់នេះគឺឡាវស៊ឺម្នាក់នេះមិនដូចប៉ូលីសទេឆ្លាតម្លេះគ្រាន់តែមើលដឹងភ្លាមគេជាសាស្ត្រាចារ្យខាងរូបវិទ្យាអូយពូកែម្លេះជួយសួរមេរៀនឲ្យខ្ញុំណែពេលនេះមីងបង្រៀនឯងមិនកើតទេមីងមិនស្និទ្ធនឹងគេទេ1 ដងឆៅ2 ដងឆ្អិនមានស្នេហាកាន់តែឆ្អិនខ្ញុំអាចសួរមេរៀនគាត់ទៀតផងអ្នកណាបង្រៀនឯងនិយាយអញ្ចឹងអាចមានស្នេហាផ្ដេសផ្ដាស់ហេគាត់សង្ហាណាស់មីងមិនស្រឡាញ់គាត់ទេទោះសង្ហាក៏មីងមិនមែនចេះតែស្រឡាញ់គេដែរម្យ៉ាងទៀតស្រឡាញ់មនុស្សត្រូវមើលចុះសម្រងឬអត់ពិតណាស់គេសង្ហាតែឯងដឹងទេសុខភាពគេខ្សោយណាស់មីងស្រឡាញ់ប្រភេទនេះយល់ទេមិនយល់ដូចមេរៀនអញ្ចឹងឯងមិនយល់មេនិយាយតើឯងយល់សំណួរមួយណាចារៀបរាប់ការបំលែងធម្មពលនៃដំណើរការរថយន្តវ៉ាសំណួរថ្នាក់ទី4ឥឡូវក៏ពិបាកម្លេះមីងចេះអត់ណាមីងចាប្រកាសជាចេះនេះឯងងូតទឹកហើយនៅមិនតាន់ងូតទឹកមិនក៏មិនទៅងូតទឹករួចសមមកអូខេវ៉ាលោកសើអ្នកស្លាប់ឈ្មោះទិញវិនសុងសញ្ជាតិចិនភេទប្រុសអាយុ34ឆ្នាំនៅម្នាក់ឯងមុខរបរអ្នករចនានៅខាងក្នុងអ្នកឃើញសាកសពគេសន្តិសុខអាគារធំអាពិនទៅកត់ចំណាយពីសន្តិសុខអាចារ្យទៅស្រង់មតិពីអ្នកចិត្តខាងមានអ្នកណាឃើញជនសង្ស័យឬអត់ PC មើលគ្រប់ទិទី Yes sir ព្រឹកមិញខ្ញុំដើរល្បាតគ្រប់ជាន់ពេលសញ្ញេរួចក៏មកដល់មាត់ទ្វារចដារយន្តក៏ឃើញទ្វារបន្ទប់លោកទិញបើកចំហខ្ញុំស្មានតែមានចោលស្មានមកដល់ថាមើលទៅខាងក្នុងក៏ឃើញគេដេកនៅលើឥដ្ឋបាត់ទៅហើយគឺឆ្លៀននៅពេលដែលលោកល្បាតគ្រប់ជាន់គឺតកនឹងស្គាល់អាគារនឹងច្បាស់ណាស់ក្រោយក្បាលអ្នកស្លាប់មានស្នាមត្រូវវត្ថុរឹងសន្និដ្ឋានដំបងនេះជាមូលហេតុបណ្ដាឲ្យស្លាប់ម៉ោងពេលស្លាប់ប្រហែលជាមិនលើសពីម៉ោង6មុននោះទេប្រហែលជាពីម៉ោង9ដល់ម៉ោង12ថ្ងៃនេះអាឡូ PC យ៉ាងម៉េចហើយអូចាចាំខ្ញុំប្រាប់លោកសា PC ថាម៉េច PC ថានៅផ្លូវដង្ហែមរកឃើញវត្ថុរឹងមួយប្រឡាក់ឈាមមើលទៅពេលឃាតកររត់គេចបញ្ញាប់ពេកក៏ជ្រុះកញ្ចៅដៃលើកៅចរណៃនេះប្រហែលជាកញ្ចៅដៃឃាតករមើលចុះនៅច្បាស់ល្អណាស់ហើយនឹងស្នាមឈាមនៅទីនេះប្រហែលជាឈាមអ្នកស្លាប់របាយការណ៍ខាងផោះតាំងចេញមកហើយបញ្ជាក់ថា DNA ស្នាមឈាមនៅលើកៅចរណៃជាឈាមអ្នកស្លាប់ទិញវិនសុងដោយឡែករបាយការណ៍នីតិពេទ្យថាទំហំទ្រង់ទ្រាយកៅចរណៃក៏ត្រូវនឹងរបួសលើក្បាលសាកសពដែរគឺកៅចរណៃនោះប្រើជាអាវុធដើម្បីសម្លាប់មនុស្សផ្នែកកញ្ចៅដៃមានប្រទះគឺអ្វីទេខាងកសលវិច័យកំពុងតែពិនិត្យបាទអរគុណណាស់ខាងកសលវិច័យបានពិនិត្យឃើញហើយកញ្ចៅដៃនៅលើកៅចរណៃនោះគឺជាកញ្ចៅដៃរបស់ចៅកាលពីឆ្នាំ2003ឈ្មោះចៅសៀនសញ្ជាតិចិនភេទប្រុសចៅសៀវសៀនកូនប្រុសចៅស៊ីងស្ដេចគ្រឿងកំប៉ុងនោះមិនខុសឡើយរអ្នកណាដែរខាងអង្គភាពឧក្រិដ្ឋកម្មលោកម្ចាស់មានប៉ូលីស2នាក់មកសំសួរថាអ្នកណាគឺចៅសៀនសាន់គឺខ្ញុំពេលនេះសង្ស័យលោកជាប់ពាក់ព័ន្ធនឹងឃាតកម្មមួយរំខានលោកការពុកខ្ញុំទៅស្នងការដើម្បីស៊ើបអង្កេតមានស៊ើបច្បាស់ហើយនៅកូនប្រុសខ្ញុំមិននឹងអាចសម្លាប់មនុស្សលោកដឹងថាខ្ញុំជានរណាទេខ្ញុំស្គាល់មេស្នងការពួកលោកអធិស្ឋានពួកខ្ញុំអនុវត្តតាមនីតិវិធីប៉ុណ្ណោះ PC លោកចៅរំខានហើយលោកសា PC សួរចម្លើយពេលមួយថ្ងៃហើយផឹកទឹកទៅអរគុណអើយពេលនេះផឹកស្អីក៏គ្មានរសជាតិដែរអ្នកទាំងពីរចេញមកដោយផ្ទាល់ក៏ទប់ទល់នឹងគេមិនបានដែរទប់ទល់នឹងកូនគ្មានបញ្ហាទេតែទប់ទល់នឹងមេធាវីដែលឪពុកគេជួលមកគឺពិបាកសួរអីក៏មិនឲ្យគេឆ្លើយលោកសើមានតម្រុយការពិតជនសង្ស័យចៅសៀសៀននិងអ្នកស្លាប់ទិញវិនសុងរៀនសកលជាមួយគ្នានៅកាណាដាពីរអ្នកគេជាមិត្តល្អរីឯសង្សារជនសង្ស័យជានារីអាកាសចរអ៊ីវ៉ាឆេនក៏ស្គាល់អ្នកស្លាប់ច្បាស់ដែរ3អ្នកគេតែងតែទៅលេងនៅបរទេសជាមួយគ្នាថ្មីនេះទំនាក់ទំនងអ៊ីវ៉ាឆេននិងអ្នកស្លាប់កាន់តែស្និទ្ធស្នាលមានគេឃើញអ៊ីវ៉ាឆេនតែងតែទៅផ្ទះអ្នកស្លាប់ទល់ភ្លឺ
យប់ថ្ងៃកើតហេតុមានអ្នកណាឃើញអ៊ីវ៉ាឆេនទេ ខ្ញុំក៏បានសួរសន្តិសុខដែរគេថាមុនពេលកើតហេតុអ៊ីវ៉ាឆេនបានទៅដល់ផ្ទះអ្នកស្លាប់ដល់ព្រឹកថ្ងៃទី2ថ្ងៃកើតហេតុដល់ម៉ោង6ព្រឹកគេក៏បានចាក់ចេញ ម៉ោងពេលស្លាប់ដោយនីតិពេទ្យសន្និដ្ឋានគឺព្រឹកម៉ោង9ដល់ម៉ោង12អញ្ចឹងអ៊ីវ៉ាឆេនពេលកើតហេតុមិនបាននៅកន្លែងកើតហេតុទេ ពួកយើងក៏ចង់សួរគេដែរចាំមើលមានតម្រុយអីអាចផ្ដល់ឲ្យឬអត់តែចៃដន្យគេទៅប៉ារីស4ថ្ងៃក្រោយទើបមកវិញមើលទៅនេះប្រហែលជារឿងឃាតកម្មស្នេហាហើយ ខ្ញុំក៏យល់អញ្ចឹងដែរចិនសង្ស័យដឹងសង្សារខ្លួនលុយលាក់ជាមួយនឹងអ្នកស្លាប់ដូច្នេះក៏ឆេះឆាមួយពេល មិនជឿរួមគ្រប់គ្នាខ្លំមើលឲ្យជាប់ពេលនេះមិនទៅមានផុតតាំងគ្រប់គ្រាន់ប្តឹងគេមិនធ្វើគេល្បីថាកលេចកលិចណាមានឱកាសបន្តិចខាំមកជាប់កុំលេងលោកសើអាពិនមានតម្រុយខ្ញុំសួរក្រុមហ៊ុនផលិតកញ្ចប់ពី3កន្លែងហើយពួកគេថាអាវុធកែវចរណៃនោះដូចជាផ្នែកមួយនៃពានរង្វាន់ហើយថាប្រហាក់ប្រហែលទៅនឹងពានរង្វាន់ពិធីចែកពានចរណៃនៅក្នុងអាណត្តិនេះធ្វើបានល្អណាស់ដឹងថាអាវុធកែវឆ្នៃគឺជាអ្វីស្រីមុខស្រួចឆាប់ទៅទងទៅផ្នែកណារៀបចំយកឯកសារអ្នកដែលបានពានទាំងអស់និងយកពាននីមួយៗមកផ្ទៀងផ្ទាត់ យេសាការចរណៃពិតជាផ្នែកមួយនៃពានមែន យើងតាមឯកសារដែលគេឲ្យពួកយើងអ្នកស្លាប់ទីនវិនសុងជាម្នាក់នៃម្ចាស់ពានអាណត្តិនេះគេទទួលបានពានធំខាងរចនាក្រាហ្វិក ម៉ាដាមខ្ញុំដឹងឪពុកគេមានគេឈ្មោះនឹងមុខមាត់កំព្រួយអីខ្ញុំចេះប្រយ័ត្នប្រយែងខ្ញុំទៅហ្វីម៉ាដាមចាំនិយាយ Yes ម៉ាដាមស្រីមុខស្រួចខ្ញុំទៅហ្វីម៉ាដាមសិននឹងធ្វើកិច្ចការស្រាវជ្រាវ Yes sir អ្នកណាជ្រុះឯកសារនៅបន្ទប់ទឹកដែរដូចជារបស់ស៊ីសៀវលី ហើយខ្ញុំឯង របស់នាងមែនទេ ហ្នឹងហើយមិនក៏អញ្ចឹង មិនក៏មិនចេះប្រយ័ត្នសោះអញ្ចឹង អរគុណហើយខ្ញុំខ្ជិលខ្ជាមែនរំខានហើយ អាណាចំណាននោះ យ៉ាម៉េច ចំណាននេះជ្រុះទៅក្រោម មិនប្រយ័ត្នអញ្ចឹង យេមិនក៏អញ្ចឹង មានរឿងអី កាយ៉ាដៃ មិនក៏បាត់កាយ៉ាដៃគិតកអញ្ចឹងហ៎ ខ្ញុំមិនដឹងទេ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在折磨，像當初。